sebab nau khnom pene ang khnyam prakarana atma phiep ko som chamran puo vipot tarang sai meng ko srei suasrei cho kat men dal ah lok ne che putta parisat tang lai dai men pasat sathia chre thlap dai ban leh bang nau pevelia da men damlai cho mo kan ban che panakaj ni จัตตารอธัมเมวัฏฐันโตทอคือปวดทั้งหลายบุญประการคืออายุสมออยอายุจำเริญสุขะสมออยสุขจำเริญเพียบสรัวกัดการวันนะสมออยวันนะจำเริญปะละสมออยกำลังจำเริญปวดทั้งหลายบุญนิหนาวัฏฐันโตจอยจำเริญจำเริญสัพเพเลียกรบอังเกียสาตัวห้อง នៅក្នុងពេលនេះក៏តម្រូវត្រូវត្រង់អង្គខ្ញុំប្រការណាអាត្មាភាពដើម្បីលើកយកនៅប្រធានសម្ដែងចែកជូនដោយយេតាជាពុទ្ធបរិស័ទនៅក្នុងយប់នេះឯងក៏ប៉ុន្តែមិននឹងសម្ដែងនៅប្រធាននេះក៏សូមដាក់ខខន្តីប្រណីតោជាមិនសិនប្រសិនបើសម្ដែងតោមានការខ្វះខាតដោយបាត់បាត់អក្ខរៈបញ្ញញ្ញៈភាសា เพียสาบาลัยหรือสิกรายอธิบายตรองกันเลยนามันซ้ำหนึ่งประเตยจัตรบอกอ่อนลูกแน่สับบรอตั้งลายก็สมขันไตประในโตดอกอังขยำประการุณาอาตมาเพียพองสมประเกณฑ์ปัวหนึ่งจำเริญปัวนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมปุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมปุทธัสสะ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะขะญัมประการุณาสอมนะมัสการจัมปัวกุลพระรัตนตรัยคือพระพุทธรัตนะพระธรรมรัตนะพระสังฆรัตนะโดยสักใดกรบหนึ่งบรรทัดมาสอมอภิวันบรรทัดกายวิจาจัตนะมัสการจัมปัวประกรูประจาริกาพร้อมแต่งแปร ที่ก่อสามัญโดยสกเรกุรมหนึ่งจำรานปัวสวดศพตกดากณะกรรมการอารามาพิบาลวัดเหมือนเลอหนึ่งคณะกรรมการประเกียมิตรปฏิบาริสัตได้เอาจำนวนวัดชาสนะสมเกลังใจโอตราวตมูลโดยสกเรรับอ่านเอาขนมเป็นในองค์ขยำประการณาธรรมเพียบกระสมเลิกยวนเอาประทอ มาสำแดงแจกจูนโดยเยตาจิปตบาริสัตโดยตาเต้าโดยเจียเนาขนมยบหนึ่งเองได้เจียเนาขนมกรมครัวซากบานบัดบังเนาโลกอบปุกได้เจียตีสระลังเป็นจัดเฮ็ดนี้ให้โกนเจ้ากบานประรบเนาขนมกรรมเอาทีคือบันเชียปนาไก่กบานเรียบจำเนาขนมกรรมเอาทีนี้โดยเจียบานนิมันประสังมาดับใบสอดเนา ทอปรมแตงนิมันประสังมอดับใบตัวเนาโพชนะฮาปรมแตงยบนิแองยบนิแองกบาลอารัตเนียประสังดับใบสำแดงเนาประทอจับประรัตหนึ่งแองปรมแตงอารัตเนียประสังดับใบล้างสำแดงเนาประทอเกียเมียเกียดับใบจำลองสัตว์ต่อการบารโลกหนึ่ง เฮนิไฮยบนี้องค์ขยำประการณาธรรมเพียบก็สมเลิกยัวเนาทอคือสามัญจันสามัญจนะและคณะคือทอได้ตัวเต่าต่างอ้อคือเมียนใบยางตีมวยคืออนิจจังตีปีคืออนัตตาตุกขังตีใบคืออนัตตาคือเนาขนมตีนี้เยิ้งต่างลายเนากาดเนาขนมโลกนิพพัง พร้อมแต่งสัตว์แต่งลายก็เต่าแต่ประกอบเนาสามัญจนะและคณะแต่งใบนี้คืออนิจจังคือระบาดเอาไว้ก็มันเตียงได้โดยเจียเนาขนมกรมครัวซากบาลบัดบังเนาลูกอบปุกเกียรติสระแรงเป็นจัตรบาดเยิ้งนี้เยิ้งกอบใบเยิ้งทเวนเอาไว้มวยดำใบตอบสนองฉลอง ตับชนองกัดโดยเจียเยิงบ้านนิมันประสังมอพร้อมแตงโกนเจ้าแตงลายแตงอ้อคะแนนพร้อมแตงประเจียมิตรปฏิบาริสัตแตงลายโจมอรวบรวมนอกขนมกรรมเอาทีนี้ดำใบเยิงอดตื้อพอลบันแตงลายนี้จูนดอลเนี่ยได้ใจทานต่อการบารโลกจิตวิสัยโนคือนอกขนมตีนี้เอาไว้เต้าได้เจียมันเตียง ระบาดไว้ได้กัดล้างทำมาเจียดก็ได้พร้อมแต่งมนุษย์สัตว์โลกแต่งลายกัดมาเต้าแต่แมนระบาดนู้คือมันเตียงแต่งอ่อ
đôi chia dân cát màu hai nó có nông tiên bằng phát cư dân trâu xa lạp dân mình ban vô à quay tàu quan trang hoa tê à tiên mình tiên ní cư à dân cát màu à cứ rô bà hà quay muối đây mình tiên đôi chia mình tiên có nông tiên ní cư à dân rô mến sạp xôn tàu chia thơm mà đà tê mình ai bà rô tàu quan đôi tiên phí cư tục hăng nó có nông lúc ní dân nó có nông krom kru xa đang o khné à rồi bắt away để bắt tàu hơi đôi chia dân cát mà away giờ bắt đang sầm sập pi praka ní cứ vượt tàu cha krum kre tàu chia tham mà đa chư chấp chia tàu tham mà đa tê hết ní hơi về prakap để tục tăng lại cứ nấu con ông tin nên à nấu con ông tục tăng lại ní cứ dân chư chấp đôi chia dân bắt bằng nấu con ông krum kru xa rồi bắt dân nâng an dương mình ai cắt thay bàn lời à đã ti bấy cứ anatta cứ mình mến chia rồi bỏ luôn mình mến chia rồi bỏ luôn trong tin ấy đôi chia đây tức sai chấm ca ta rom tang con trao rồi bỏ away để cất lên trong lục ní cứ mình mến chia rồi bỏ dương cứ ba mình mến chia rồi bỏ dương hay dương cọp bấy thua away tấu đầm bấy chia bờ dòi cứ dương trâu té à bà rì chà tiên rôm tán rạ xa xa nâng châm bà rành phía vô nìa bà rì chà tiên nâu khăn ông tiên ní cư dân trao tế à bà rì chà tiên à đầm bay à kia cầm nót cọp túc khăn ông bà bất thật xa xa ná tâu khăn ông kết khẳng mục nâng cư dân trao tế thua tiên à quay muối đôi chia dân à bà nì mân bà xong mò đầm bay à xâm đen nâu bà thò bà rôm tán nì mân bà xong mò đầm bay sốt bất thiêu vì sạch nâng an cứ dân ban lẽ bằng trọp xâm bắt đầm bấy à đầm bấy dân bà rì chạ tiền cứ nâu khăn ông tiên ý dân trao tế bà rì chạ tiền bà cọp đói à mến nâu khăn ông bà sốt nú mến đọp giang cứ tìm bùi cứ bà rì chạ nâu bài chia đôi chia à nấu con ông phía xa bà lấy đề hàn tha ân nắng pha năng quạch thăng dê năng mê lê con thăng vì lê bà năng xây dê và sạch thăng bà tì phê giáng tiên nà vật thô y mê trà xa tiên nà vật thô tăng lái mẹn đọt giang tì mối cực bài tức xâm phốt dê chùm ni bà ca cầm rong cường bà ốc cường lép tì đê tì xâm nạ ạ sài cường bà tít cư chẳng kiên côm nâng an cư dân à bà rì chạ tiên à thôi chặt ở ba rì sát cư dân ba rì chạ tiền trong ao ní bậc kén đo bậc bị khổ sáng ăn sam mình ai đây cầm phúng à sát xa nâu pa với chân áp rồng tang à cầm phúng chăm bậc với xa nâu vọt nâng an dân ba rì chạ tiền trong lai đầm bấy à chia cầm nót cọp túc khăn ông bậc bậc thật xa xa ná chia dân thua trọp nâng đầm bấy à tàu can ba rồi lột nó dân bầm bấy dân tập tua phao ban chẳng ở nướng hay chia bị sai nó cứ khăn ông chẹt nâng phong chẹt thẳng một phong đợt tí pí cứ dân chầm rèn à dân ban sầm à tiền nâu sal sal tầng lai nâu khăn ông tí ní men bầm bầm giang cứ đôi chia về ta tớp nâng à sầm à tiền nâu nịch sal tí muôi cứ mình ơi sầm lạp sát ទី2គឺយើងមិនត្រូវលួចទ្រព្យសម្បត្តិរបស់អ្នកដទៃទី3គឺយើងមិនត្រូវអាសេពនៅមេធនធម្មទី4យើងមិនត្រូវនិយាយពាក្យកុហកទី5គឺយើងមិនត្រូវសេពនៅសូរានុមេរ័យហើយយើងវាចាណូអកុសលធម៌ទាំងឡាយ10យ៉ាងទៀតគឺដោយកាយទុចរិតមាន3យ៉ាងវចីទុចរិតមាន4យ៉ាងព្រមទាំងមโนទុចរិតមានbây giang nâng anh dân trâu tế chùm rẽ nâu à sâu tàng pram nâng prom tàng ác của xa lạc hoa tàng đọp nâng tớp dân ban nó sẽ đầy sọc nâu khăn ông lục ni rồi ý bà dân mình ban bà rực nâu khăn ông ẩm bơ ạc rõ tàng lại ni anh hơi dân rồi mến ban sẽ đầy sọc nâu khăn ông lục ni tuốt bay dân cột nâu khăn ông lục ni bà dân men sẽ đầy ta tên xoay anh cùng nít khá nè nâu khăn ông à căn kê hạt than cái đây prom tên phun pho rồi bọn chị mùi ní bà dân à men sạch đây tỏ tên cái này hãy quê rùm bến ọt bàn nấu xa mà kì thò prom tên bàn mình bàn sâu sùa cái này dân mình bàn sâu sùa cái này hãy rùm bến cất tục hời à chị bị xe nấu cư dân
ដល់កោធានចុះខទី3គឺភាវនាមយៈគឺយើងរក្សានៅសិលព្រមទាំងលះបងនៅអកុសលធម៌ទាំងឡាយដល់ហើយយើងចម្រើនភាវនាដូចជាយេតាមកចម្រើនភាវនាដូចជាយេតា ធ្វើអ្វីមួយនៅក្នុងខ្លួនប្រាណរបស់យើងគឺឬថាចិត្តវាចាចិត្តកាយព្រមទាំងវាចារបស់យើងបោះទៅឬថាយើងគិតអ្វីមួយយើងត្រូវតែគិតឲ្យប្រយ័ត្នយើងក៏មកឲ្យអកុសលនោះជ្រាបចូលមកវារមែងធ្វើឲ្យចិត្តយើងសៅមកក្រៅក្រហាយឬថាធ្វើឲ្យយើងគិតមិនបានធ្វើអ្វីក៏មិនបានទាំងអស់បើយើងបាន ចាំយើងធ្វើចិត្តយកឲ្យស្រួលហើយយើងធ្វើអ្វីក៏បានទាំងអស់ដូចជានៅក្នុងពេលនេះឯងកូនចៅទាំងឡាយយើងចូលមកនៅក្នុងមហាសាលនេះទាំងអស់ដើម្បីយើងនឹករលឹកនៅគុណរបស់ឪពុកយើងដែលបានបីបាច់ចាំបីបាច់ចិញ្ចឹមថែរក្សាយើងតាំងពីកើតរហូតមកដល់ឥឡូវនេះយើងត្រូវធ្វើអ្វីចំពោះឪពុកម្តាយឪពុកយើងយើងត្រូវតែ ធ្វើចិត្តយកឲ្យស្អាតព្រមទាំងរក្សានៅសិលយើងនៅក្នុងពីរវេទនានេះយើងកំកប់បីយើងផឹកនៅសុរានិមេរីព្រោះអីបើយើងផឹកចូលហើយវានឹងធ្វើឲ្យយើងតន់ខ្សោយយើងថាយើងធ្វើអ្វីក៏មិនបានទាំងអស់បើយើងកូនចៅយើងធ្វើអ្វីមិនបានហើយគឺអ្នកស្រុកក៏មិនចូលមកជួយយើងដែរបើយើងកូនចៅយើងមិនបានប្រព្រឹត្តនៅក្នុង កាន់នៅសិលនេះឯងយើងនៅក្នុងយប់នឹងយើងគិតតែសេពនៅសុរាឬថាផឹកនៅស្រានឹងបៀនឹងឯងបើយើងផឹកនៅទាំងអស់នឹងឯងយើងនឹងវង្វេងយើងធ្វើអ្វីក៏មិនបានដល់ពឹកប្រហែមឡើយយើងធ្វើអ្វីមិនបានទៅអានៅក្នុងក្រុមគ្រួសាររបស់យើងហើយហើយវារមែងធ្វើអ្វីក៏មិនបានទាំងអស់ហេតុនេះហើយយើងត្រូវតែតាំងចិត្តឲ្យស្អាត ធ្វើអ្វីមួយដែលជាទីពេញចិត្តឬថាយើងធ្វើអ្វីមួយដើម្បីបន់ជាបណកិច្ចរបស់យើងឲ្យបានសម្រេចជាសថាពរនឹងឯងហើយដល់ឈានចូលនៅក្នុងទុក្ខអនត្តាគឺយើងរបស់អ្វីមួយក៏មិនជាទីពេញចិត្តរបស់អ្វីមួយក៏ជាទុក្ខរបស់អ្វីមួយ ក៏មិនមែនជារបស់យើងដែរឪពុករបស់យើងស្លាប់ទៅចោលយើងហើយយើងត្រូវតែប្រកបមុខរបស់អ្វីមួយដូចជាកិច្ចការរបស់យើងយើងត្រូវតែប្រកបដោយមេត្តាប្រកបដោយឧបេក្ខាប្រកបដោយករុណានុមុទិតានឹងឯងយើងត្រូវតែធ្វើចិត្តយកឲ្យស្អាតបើកន្លងបន់ជាបណកិច្ចនេះទៅហើយយើងត្រូវតែប្រកបមុខរបស់ឲ្យសមរម្យវិញយើងមិនត្រូវតែដូចជាឪពុករបស់យើង ស្លាប់ទៅហើយយើងនឹកតគិតដល់កាត់នឹងយើងមិនបានធ្វើអ្វីទេយើងគិតសោកស្ដាយចំពោះកាត់បើមិនមែនកាត់យើងធ្វើអ្វីមិនបានឥឡូវកាត់ស្លាប់ចោលយើងហើយយើងត្រូវតែធ្វើអ្វីមួយធ្វើកិច្ចការរបស់យើងឲ្យបានសមរម្យដូចជាចាស់បុរាណដែលបានចងក្រងនៅកំណាប់មួយឃ្លាថាអ្វីអ្វីចេះតែកន្លងផាត់ទៅរឿងរ៉ាវអាស្រូវក៏ជាបន្ត ត្រកូលធ្លាប់មានអាចខ្លាយជាក្រអ្នកខូចណាស់ល្អស្លាប់តតែអស់អ្នកធ្លាប់ស្រឡាញ់ស្លាប់អត់រើសមុខទាំងម្ដាយឪពុកសាស្លាប់សែនស្រណោះជីវិតសូនតោនៅសល់តែស្មោះដូច្នេះអ្នករស់ត្រូវមេត្តាគ្នាគឺយើងបងប្អូនទាំងអស់គ្នានេះគឺយើងត្រូវតែមានមេត្តាយើងអាណិតអាសូរដល់បងប្អូនយើងយើងត្រូវតែជួយសង្គ្រោះគ្នាទៅវិញទៅមកហើយយើងប្រកបមុខរបរឲ្យបានសមរម្យនឹងឯង ហើយនៅក្នុងទីនេះដូចជាក្រុមគ្រួសារដែលបាត់បង់នៅសមាជិកមួយដូចជាសំនឹងរឿងធម្មិកឧបាសកដែលលោកត្រៀមនឹងស្លាប់ទៅលោកក៏បានហៅកូនចៅទាំងអស់មកដើម្បីហៅនិមន្តព្រះសង្ឃមកសូត្រនៅព្រះធម៌ដូចជាសូត្រនៅសត្វសូត្រនៅធម្មសង្កណី នឹងឯងហើយក៏និមន្តព្រះសង្ឃមកសូត្រហើយនៅក្នុងចន្ទាវតង្គចន្ទាទេវតាទាំង6ចន្ទនោះគឺលោកមកស្ថិតគឺឪពុកនោះបានស្ដាប់នៅធម៌បានស្ដាប់នៅធម៌ហើយគឺទេវតាទាំងអស់នោះគឺបាននាំយករត់ទាំងឡាយមកដើម្បីចាំ
ទទួលយកធម្មកឧបាសកនឹងឡើងទៅកាន់បរលោកហើយក៏ប៉ុន្តែនៅក្នុងទីនោះគឺធម្មកឧបាសកកំពុងស្ដាប់នៅប្រធាននោះគឺហើយទេវតានោះស្រែកអញ្ជើញថាធម្មកឧបាសកនឹងឡើង ដើម្បីទៅកាន់តាវតឹងនោះធម្មកឧបាសកនោះក៏បានស្រែកថាសុបសិនសុបសិនលោកក៏បានសុបសោតនៅប្រធហើយក៏បានទូលទៅដល់ព្រះសម្មាសម្ពុទ្ធដើម្បីរហេតហើយក៏ព្រះអង្គក៏បានសម្ដែងនៅឧបហេតក៏បានសម្ដែងនៅព្រះគាថាថាអិថមោតតេបច្ចមោតតេកតបញ្ញោអភិយថាមោតតេសោមោតតេសោបមោតតេ ទីស្វាកម្មវិសัทធមន្តណោទេប្រែថាបន់ដែលបានធ្វើហើយរមែងត្រេកអររីត្រេកក្នុងលោកនេះផងត្រេកអរក្នុងលោកខាងមុខផងត្រេកអរក្នុងលោកទាំងពីរផងប្រឹងរិតតែត្រេកអរដែលក្រៃលែងប្រកើងអំពើបន់របស់ខ្លួនសិតតែបរិស័ទនឹងឯងបើយើងកើតមកក្នុងលោកនេះហើយយើងត្រូវតែបំពេញនៅកម្មវិចារៈកុសលគឺបំរើនៅមេត្តាបិតាគ្រូឧបជាយាចាទំនុកបំរុងអ្នកដែលគួរទំនុកបំរុងសិក្សាសុវិជ្ជាស្ដាប់ព្រះធម៌ទេសនាឲ្យទានរសាសើចជាដើមហើយបុគ្គលន
ពើដែលអាត្មាឯងបានធ្វើឲ្យសិតតែអំពើល្អល្អជាការមានប្រយោជន៍ទៅក្នុងបរលោកនោះគឺនៅក្នុងជាតិនេះដោយគិតថាផលកុសលកម្មទាំងឡាយដែលបានបំពេញឲ្យដូចជាយេតាដែលបានបំពេញនៅក្នុងកុសលកម្មទាំងឡាយឲ្យបើឆ្លាប់នៅក្នុងជាតិនេះ រមែងត្រឹងរិទ្ធតែតោកើតក្នុងស្ថានទេវលោកនោះឯជាប្រកាសព្រោះកើតឡើងកាលណាមានរូបសម្លេងក្លិនរសសម្ផស្សជាតបនៅក្នុងទឹកបវិមានឯដោះស្ថានសួគ៌ទេវលោកនោះជាប្រកាសទៀតផងសក្តិរីករាយដូច្នេះស្មោះថារីករាយព្រោះផលនៃកុសលកម្មគឺផលនៃកុសលកម្មនៅក្នុងទីនេះគឺយេតាដែលបានបំពេញហើយដែលបានប្ររព្ធអាគារវៈចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងឯងគឺ កុសលកម្មទាំងអស់នឹងណារមែងនាំឲ្យយើងទៅកាន់បរលោកសក្តិរីត្រេដូច្នេះស្មោះថារីត្រេព្រោះកុសលកម្មបុគ្គលនោះរមែងរីត្រេរឹងរិតតែរីត្រេដល់ក្រៃលែងនៅក្នុងលោកនេះផងលោកខាងមុខផងបើយើងបានធ្វើបានហើយយើងរមែងបានជាទីពឹងទៅកាន់បរលោកនោះជាប្រកាន់ ហើយនេះហើយនៅក្នុងទីនេះអង្គខ្ញុំប្រកាសរណាអាត្មាភាព ក៏បានលើកយកនៅព្រះធម៌មកសម្ដែងចែកជូនដល់យេតាជាពុទ្ធបរិស័ទទាំងឡាយដូចជាដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងនៅធម៌ដូចជាធម៌បង្សកលព្រះសង្ឃបានសូត្រថាអ្នកកាមធម្មនិកមសធម្មនិចាប្រយ៉ាងអេកកុលាសធម្មសាបាសលោកាសសតេវកាស អេសេវធម្មយតិតាំងអនិច្ចតាធម្មឯណាដែលមានស្មោះថាអនិច្ចតាអនិច្ចតានេះមិនមែនជាធម្មសម្រាប់អ្នកនិគមតែមួយមួយទេមិនមែនជាធម្មសម្រាប់ត្រកូលអ្នកស្រុកតែមួយមួយទេឬថាជាធម្មសម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនិច្ចតាធម្មនេះជាធម្មសម្រាប់មនុស្សទេវតាមេព្រំទាំងអស់សត្វគ្រប់លោក គ្រប់រូបទាំងអស់គឺសាមញ្ញសាមញ្ញចណៈសាមញ្ញលក្ខណៈទាំងបីនេះគឺទេវតាមេព្រំសត្វគ្រប់រូបគ្រប់ទាំងអស់គឺត្រូវតែប្រកបដោយទុក្ខខੰងនិងអនិច្ចានិច្ចអនិច្ចអនិច្ចអនិច្ចទុក្ខខੰងនិងអនត្តានឹងឯងបើយើងប្រកបដោយធម៌ទាំងនេះហើយយើងត្រូវតែធ្វើ ចិត្តរបស់យើងឲ្យស្អាតផូរផង់ដូចជានៅក្នុងបញ្ញកិរិយាវត្ថុនោះគឺខទី10គេហៅថាទិដ្ឋុជុកម្មបើយើងធ្វើចិត្តរបស់យើងឲ្យស្អាតផូរផង់ចាក់គ្រឿងសោមងចិត្តមានលោភៈទោសៈមោហៈជាដើមនឹងយើងរមែងបានសេចក្តីសុខយើងបើយើងលះបង់នៅលោភៈក្នុងទីនេះគឺ យើងមិនលោភលន់ទ្រព្យសម្បត្តិរបស់អ្នកណាឬថាយើងឃើញរបស់អ្នកដទីឃើញច្រើនយើងគិតតោរំពេតោលួចត្រប់នោះដើម្បីធ្វើជារបស់យើងលោភៈនៅក្នុងទីនេះនាំចាត់ទៅកាន់ប្រែតបើយើងមានលោភៈនៅក្នុងទីនេះហើយគឺយើងរមែងធ្លាក់ទៅប្រែតជា
ក៏លើកយកនៅព្រះធម៌មកសម្ដែងក្នុងយប់នេះក៏សន្និមត់ចប់ក៏ប៉ុន្តែមិននឹងបញ្ចប់ក៏សូមបុព្វជ្រប់នៅកងការមហាកុសលទាំងអស់នេះជូនដល់បព្វការីជនមានជីដូនជីតាញាតិកាទាំងសកលលោកព្រមទាំងទេវតាដែលស្ថិតនៅក្នុងទេវលោកកបាលទាំងអស់ជាទេវតានោះក៏សូមពពួកទេវតានោះត្រេកអរមួយចំណែកមួយចំណែកផល្លានិសង្សនេះដែរបើបានទទួលយកហើយក៏សូមបែរព្រះភក្ត្រងាកក្រោយមកឲ្យពរសព្វសាទុការកំពុងរស់នៅក្នុងបច្ចុប្បន្ននេះឲ្យបានជួបប